បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបានមកហូបពេញឆ្ងាញ់ពេញលេងទៀតហើយធីមយើងនេះពេញលេងពេញឆ្ងាញ់ហើយបងប្អូនគ្រឿងក្នុងជ្រូកស្ងោរជាមួយនឹងទឹកប្រហុកលក់ដើមចេកជាមួយទៅសក់សាឡាត់នេះបងប្អូនហើយជាតិដបិលជាតិតែម្ដងណាបាទនេះបានដាក់ស្រាសស្រាថ្នាំអីអែមហ្មងកែវ2កែវអីចឹងណាឬក៏ញ៉ាំបាយកកបាយក្តៅក្តៅបងប្អូនចេញពីធ្វើការហត់អីដាក់មួយចានមកមានគ្រឿងក្នុងជ្រូកស្ងោរបែបនេះឆ្អិនស្រាប់ស្រួលមកដល់ញ៉ាំភ្លាមមិនដឹងថាវាអស់ចាវាអែមយ៉ាងម៉េចណោះតែឥឡូវយើងក៏មិនខាត់ពេលវេលាទៅតាមដានពីរបៀបស្ងោរគ្រឿងក្នុងជ្រូកនិយាយទៅស្ងោរគ្រឿងក្នុងជ្រូកវាអត់ជាបញ្ហាពិបាកអីទេបងប្អូនស្រួលមែនតើមានតែគ្រឿងក្នុងជ្រូកមកលាងឲ្យវាឲ្យស្អាតទៅហើយគ្រឿងក្រៅយើងម្ទេសគល់ក្រៃស្លឹកក្រូចម្ទេសហ្នឹងរួចជាការស្រេចហើយយើងដាក់ខ្ទឹមដាក់អីថែមតិចតួចចឹងណាហើយគ្រឿងក្រៅពេលដែលយើងស្ងោរយើងដាក់អំបិលបន្តិចប៊ីចេងបន្តិចស្ករសបន្តិចដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងក្នុងយើងក៏វាកាន់តែពិសេសហើយសម្រាប់អស់វិញបងប្អូននេះគេហៅថាស្កៃដូងយើងដុតងុំល្អមែនតើបាននឹកឃើញដុតស្កៃដូងអញ្ចឹងនឹកគ្រាខែបុណ្យខែទៀនជាពិសេសចូលឆ្នាំចិត្តមកដល់អញ្ចឹងបានស្ងោរម្សមស្ងោរនំសមចេកអីចឹងម្សមជ្រូកចឹងណាហើយខាងខ្ញុំមានធ្វើរំជៀលរំអីអញ្ចឹងហើយចិត្តដល់ចូលឆ្នាំហើយបងប្អូនជូនពរពុកម៉ែបងប្អូនក្នុងឱកាសឆ្នាំថ្មីនេះរកទទួលទានមានបាននឹងសុខសប្បាយទាំងអស់គ្នាតែឥឡូវបន្ទាប់ពីយើងដាក់ស្ងោរយើងមកកាប់ប្រហុកយើងបងប្អូនប្រហុកស្រែយើងធម្មជាតិទៀតត្រីធម្មជាតិណាត្រីកាភ្លៀងត្រីក្រាញ់យើងហ្នឹងបងប្អូនហើយឈ្ងុយដល់កអានេះស្អុយឆ្ងាញ់ហ៎បងប្អូនមិនស្អុយអត់ឆ្ងាញ់ទេណាដាក់ប្រហុកច្រាំបែបនេះជាមួយជីនាងវងម្ទេសគល់លក្រៃរួមជាមួយនឹងស្ដេចដីទៀតបងប្អូនសាកស្រមៃមើលវាឆ្ងាញ់យ៉ាងម៉េចហើយបើបានជុំគ្នាម្នាក់មួយម៉ាត់មកកចិបចប់មិនដឹងថាឆ្ងាញ់យ៉ាងណាយ៉ាងនេះទេនិយាយទៅសម្រាប់ស្ងោរគ្រឿងក្នុងជ្រូកនេះពីណាក៏ចេះធ្វើដែរបងប្អូនអត់ពិបាកទេប្រឹងតែគាត់ថាយើងចេះធ្វើទឹកប្រហុកធ្វើម៉េចឲ្យវាឆ្ងាញ់ហើយសម្រាប់ប្រហុកថ្ងៃនេះដែរខ្ញុំអត់បានលាងអត់អីទេដោយសារតែប្រហុកត្រីកាភ្លៀងត្រីអីធ្វើដោយខ្លួនឯងអញ្ចឹងណាហើយច្រាំប្រហុកហ្នឹងបងប្អូនក៏ចេះដែរមិនចេះទេតែយើងថតទៅដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាតនេពីការងារអីអញ្ចឹងអស់មើល Facebook page ឬក៏ YouTube អីចឹងទៅ TikTok អីចឹងទៅឃើញអាណារៀងតំណងទិញមកញ៉ាំផ្លឹបមានអត់ពិបាកក្នុងការរនឹកម្ហូបណាសម័យឥឡូវបើយើងចង់ញ៉ាំអីមើលតែតាមទូរស័ព្ទបងប្អូនគឺមិនខ្វះមុខម្ហូបទេគាត់ថាអាណាយើងចូលចិត្តយើងធ្វើអានឹងទៅអាណាឆ្ងាញ់ណាស់ឆ្ងាញ់ចឹងណាហើយបងប្អូនមើលនេះប្រហុកច្រាមបែបនឹងដាក់ម្ទេសរៀងច្រើនក្រហមច្រាលបែបនេះតើរសជាតិវាហិលយ៉ាងម៉េចទៅហើយនេះដាក់ជីនាងវងបងប្អូនបន្ទាប់ពីដាក់ជីនាងវងទៅក្លិនឡើងឈ្ងុយតែម្ដងណាស្រក់ទឹកមាត់តែម្ដងទៅតោះឥឡូវបងប្អូនណាតនេអីនឹកឃើញអានេះបងប្អូនគ្រឿងក្នុងជ្រូកនេះស្ងោរកាប់ទឹកប្រហុកបែបនេះឆ្ងាញ់ណាស់បងប្អូនអើយជាពិសេសចិត្តចូលឆ្នាំហើយសល់តែប្រហែលថ្ងៃទៀតគឺទៅលេងស្រុកកំណើតអស់ហើយបែកឆ្ងាយគ្នានៃកន្លែងការងាររៀងខ្លួនហើយបងប្អូនហើយជូនពរបងប្អូនដែលធ្វើការរោងចក្រដូចខ្ញុំដូចអីចឹងអ្នកសំណង់អ្នកអីចឹងណាជូនពរទៅស្រុកកំណើតសូមសុវត្ថិភាពតាមផ្លូវសុខសប្បាយហើយទៅជួបជុំបងប្អូនឲ្យសប្បាយទាំងអស់គ្នាឥឡូវប្រហុកយើងកាប់ហើយបងប្អូននេះអូមួយចានបឹបបែបនេះមកបងប្អូនបន្ទាប់ពីយើងកាប់ហើយយើងទៅដួសទឹកអាទឹកយើងស្ងោរហ្នឹងដាក់ណាបងប្អូនហើយឥឡូវយើងដាក់ប៊ីចេងពីកូនលព្រាទៅហើយបន្ទាប់មកយើងដាក់ស្ករសតិចបងប្អូនកាប់ប្រហុកដាក់ទឹកត្រីអីទៅឬក៏ដាក់អំបិលអាហ្នឹងទៅប៉ែតជាគ្នាហើយបងប្អូនមិននៅព្រៃវែងទៅប៉ែតបដ ហើយច្រាំខ្ទឹមដាក់បន្តិចបងប្អូនខ្ទឹមសយើងដាក់ឲ្យវាកាន់តែមានរសជាតិឈ្ងុយទៀតណានិយាយទៅអែមហ្មងដល់ហើយយើងមកដុសទឹកដាក់ជាមួយនឹងប្រហុកយើងនឹងដាក់ឲ្យវាប៉ែល្មមមកបន្ទាប់មកយើងដាក់ទៅដោះគោឆៅវាបងប្អូននិយាយទៅឆ្ងាញ់មែនតែនសម្រាប់មុខនេះណាប៉ុន្តែអាពោះជ្រូកពោះអីហ្នឹងបងប្អូនបើសិនជាយើងញ៉ាំម្នាក់ឯងអីអត់ឆ្ងាញ់ដូចយើងញ៉ាំជុំគ្នាទេបើយើងញ៉ាំជុំគ្នាមួយម៉ាត់មកកពី3ម៉ាត់អញ្ចឹងជិបចប់អីអញ្ចឹងទៅគឺថាអែមសែមតែម្ដងណាឥឡូវគ្រឿងក្នុងយើងនេះវាឆ្អិនបាត់ហើយបងប្អូនអើយពេញលេងនេះកន្លះឆ្នាំងតែម្ដងបាទ2គីឡូផ្ញើជូនមេធីមនៅពោធិ៍សាត់ផងនេះចិត្តបានជួបគ្នាមេធីមឥឡូវយើងដាក់ទៅដល់គោឆៅថែមមួយកំប៉ុងបងប្អូន
đã ta bị miền po bị so sạ đấy nhú này bằng này em xem này bằng đấy bình lên bình ngay nha bằng ơi là chụp bạch rồi chma bằng chụp bạch rồi chma cho báo em xem anh này miền đặc thì pi bay nè đây bằng bạn bay nè time đây bạn đã mà lên pi lên ấy để lụa solo này bằng này tình nông ở bằng này ba tình nông complete với nha bằng bộ chụp mà lâu mơn pram là thu thu lại solo bên tên tình tập pi lâu mà bay mơn mà nè tập pram pon pearl សម្រាប់កម្មករសំណង់ដូចពួកខ្ញុំអញ្ចឹងវាងាយងាយណាដាក់ស្ដាយដីបែបនេះមកបងប្អូនគ្រាន់តែឃើញក៏ស្រក់ទឹកមាត់ដែរបាទសម្រាប់វីដេអូនេះផងដែរបងប្អូននិយាយលេងសើចអីទេผมមិនដឹងថារៀបរាប់យ៉ាងម៉េចបងប្អូនដោយសារតែមហូបនេះពីណាក៏ចេះធ្វើដែរអញ្ចឹងនិយាយលេងផងអីចឹងណាបងប្អូនហើយបើសិនជាមានកន្លែងណាវាមិនសមរម្យអីក៏សំខាន់តែភ័យទោសចំពោះពុកម៉ែបងប្អូនដោយក្តីអាចមកគ្រោះផងហើយខ្ញុំបាទសូមគោរពជូនពរពុកម៉ែបងប្អូនដែលតែងតែគាំទ្រជួយ like ជួយ share ជួយ comment នៅវីដេអូរបស់ខ្ញុំបាទមិនថា Facebook page ឬក៏ YouTube ឬក៏ TikTok ពិតជាអរគុណមែនតើមានតែម្រាមដៃ10ទេស្ពះអរគុណពុកម៉ែបងប្អូនពីចម្ងាយអញ្ចឹងណាអរគុណច្រើនបងប្អូនឥឡូវរៀបរយបងប្អូននេះមើលលក់ដើមចេកយើងនេះអូយមានបេះដូងមានកលៀនមានហ៊ុនខ្ចីមានថ្លើមបងប្អូនឲ្យពេញលេងពេញឆ្ងាញ់មកណាប្រហុកយើងនេះដាក់លង្ខាប់លើបែបនេះទៀតពិសេសពិសាលតែម្ដងនិយាយទៅអែមសែមណាពេញឆ្ងាញ់មកណាបងប្អូន ติดคิวครับติดหอม Làm thứ đó không mất bốc bốc.
hả là